ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះសួលីនឹងមកនិយាយអំពីក្បួនបោករបស់អតីតសង្កកដាដែលមានអាហារសម្ដែងថាចែកក្បាលតងោលអត់សិលនឹងអញ្ចឹងចង់ឲ្យបងប្អូនជួយ share វីដេអូនេះឲ្យបានច្រើនដើម្បីកុំឲ្យបងប្អូនប្រជាជនខ្មែរយើងទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកចាញ់បោកបុគ្គលនេះតទៅទៀតអញ្ចឹងសូលីសូមឲ្យបងប្អូនជួយធ្វើការ share ទាំងអស់គ្នាណាថ្ងៃនឹងសូលីនឹងប្រមូលព័ត៌មានទាំងអស់ដែលសូលីបានមកហើយនឹងយកមកបកស្រាយនៅក្នុង live នេះនៅក្នុងពេលនេះតែម្ដងក្បួនបោករបៀបម៉េចក្បួនបោកគឺប្រមូលលុយពីការចូលបុណ្យចូលបច្ច័យបោះញាតញោមនឹងហើយនឹងការយកជនក្រីក្រយកមកឡាយទឹកភ្នែកទឹកសបោឡាយហើយសួរថាលុយដែលបានមកនឹងបានទៅលើជនក្រីក្រប្រមាណភាគរយមួយវិញទៀតនៅអាហ្នឹងអាខ្ញុំនិយាយក្បាលដំបងហ្នឹងគឺជាទង្វើបោកប្រាស់ដែលធ្វើនៅពេលដែលខ្លួនឯងនៅជាសង្ឃអធិស្ឋានខ្ញុំមិនបានលើកទូរស័ព្ទទេអ្នកណាទេមកកុំតន់ទេមកពេលហ្នឹងទង្វើបោកប្រាស់នៅខ្លួននៅពេលដែលខ្លួនឯងនៅជាសង្ឃហើយនៅពេលដែលខ្លួនឯងសឹកហើយរឿងសឹកហ្នឹងក៏អញ្ចឹងដែរអ្នកឯងកុំនិយាយថាអ្នកឯងសុំសឹកគឺគេចាប់អ្នកឯងសឹកគឺលោកគ្រូអនុគុណដែលគេបានឲ្យឈ្មោះគេដាក់ថាព្រះគ្រូអនុគុណគឺចាប់អ្នកឯងសឹកដោយសារតែបុគ្គលអ្នកឯងជាបុគ្គលដែលមិនអាចបដៅបានគេព្យាយាមបដៅព្យាយាមអប់រំអ្នកឯងជាច្រើនលើកច្រើនដងប៉ុន្តែបុគ្គលអ្នកឯងនេះរឹងអ្នកឯងនៅតែព្យាធ្វើទង្វើខុសម្ដងហើយម្ដងទៀតណាដូចនេះទៅគេយកអ្នកឯងសឹកទៅគេឲ្យអ្នកឯងសឹកអញ្ចឹងអ្នកឯងកុំនិយាយថាអ្នកឯងសុំសឹកអញ្ចឹងបងប្អូនជួយ share វីដេអូនឹងទាំងអស់គ្នាខ្ញុំជឿថាមានបងប្អូនមួយចំនួនដែលគាត់មិនទាន់ដឹងឯរឿងអស់ហ្នឹងហើយនឹងរឿងមួយទៀតអ្នកឯងចេញមកហើយអ្នកឯងសឹកហើយអ្នកឯងនៅតែមិនចោលសណ្ដានបោកប្រាស់អ្នកឯងហ្នឹងទៀតអ្នកឯងនៅតែមិនចោលសណ្ដានបោកប្រាស់ហ្នឹងអ្នកឯងយកទឹកអប់ខ្លែងខ្លាយយកមកលក់នៅក្នុងហាងគេណាអ្នកយកទឹកអប់ខ្លែងខ្លាយយកមកលក់ឲ្យបោកប្រាស់គេថាជាទឹកអប់អើយប៉ិតជាទឹកអប់ original ណាអាចារ្យស្រីកុំខលមកខ្ញុំកំពុងឡាយហ្នឹងហើយអ្នកឯងយកទឹកអប់ហ្នឹងយកទឹកអប់ខ្លែងខ្លាយយកមកបោកប្រាស់គេថាជាទឹកអប់ប៉ិតហើយនៅពេលដែលម្ចាស់ហាងឡាយនិយាយរឿងអ្នកឯងទាំងអស់អ្នកឯងនិយាយថាគេចង់តោងអ្នកឯងល្បីគេធ្វើតាក់ទាញចំណាប់អារម្មណ៍ចង់ឡើង follower ក្នុង account អញ្ចឹងថ្ងៃនេះខ្ញុំមកឡាយនិយាយបកស្រាយទាំងអស់រឿងដែលអ្នកឯងបោកប្រាស់គេរបៀបម៉េចខ្ញុំមកឡាយនិយាយចាំមើលអ្នកឯងថាខ្ញុំតោងអ្នកឯងល្បីទៀតអត់ណាចាំមើលអ្នកឯងនិយាយថាខ្ញុំតោងអ្នកឯងល្បីអត់
ខ្ញុំនឹងនិយាយទាំងរឿងដែលម្ចាស់ហាងគាត់អត់បានដឹងម្ចាស់ហាងនិងបងប្អូនមួយចំនួនដែលគាត់អត់បានដឹងខ្ញុំនឹងនិយាយទាំងអស់ពីក្បួនបោកនេះឯងរបៀបមិនខ្លះអ្វីដែលខ្ញុំទទួលបានគឺទទួលបានពីព័ត៌មានដែលលោកប្រសងមួយអង្គគាត់បានផុសហើយគាត់ដឹងព័ត៌មាននឹងគាត់បានផុសប៉ុន្តែព័ត៌មាននឹងអត់ល្បីអត់មានអត់ទៅមានការចាប់អារម្មណ៍អត់ទៅមានការแชร์អីច្រើនទើបធ្វើឲ្យប្រជាជនមួយចំនួននៅតែមិនដឹងហើយទើបធ្វើឲ្យអ្នកឯងនៅតែបន្តការបោកប្រាស់គេបានអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងនិយាយទាំងអស់ចង់ឲ្យបងប្អូនជួយធ្វើការแชร์ដើម្បីឲ្យប្រជាជនខ្មែរយើងគុំត្រូវឲ្យគុំចាញ់បោកបុគ្គលម្នាក់នឹងទៀតណាអញ្ចឹងជួយแชร์ទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំនឹងនិយាយផុសតាងដែលខ្ញុំទទួលបាននេះទាំងអស់គ្នាអាចចូលទៅមើល account របស់បដិជ្ជគុណមួយអង្គនេះគឺគាត់បានតសេរៀបរាប់ច្រើនមែនតែនអញ្ចឹងខ្ញុំចង់ឲ្យទាំងអស់គ្នាចូលទៅអានឲ្យលំអិតដើម្បីឲ្យយល់ពីបុគ្គលម្នាក់ហ្នឹងណាចង់ឲ្យទាំងអស់គ្នាចូលទៅអានឲ្យលំអិតនេះគាត់បានតសេរ caption ជាច្រើនដែលតាក់ទងជាមួយនឹងចរិតរឹកពីអកប្បកិរិយាហើយនឹងក្បួនបោកគេបោករបៀបមិនខ្លះអីរបៀបមិនខ្លះហ្នឹងគាត់បានតសេរទាំងអស់នៅក្នុងហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅមើលឬក៏អាចចូលទៅក្នុង account Facebook ផ្ទាល់របស់ខ្ញុំក៏បានដែរខ្ញុំ share ចូលហើយហីអញ្ចឹងអាចនេះបានណាអាចចូលទៅមើលបានឬក៏ពេលដែលខ្ញុំបិទ live ខ្ញុំនឹងយក link ទាំងអស់ហ្នឹងដាក់នៅក្នុង comment ឥឡូវហ្នឹងខ្ញុំមកសរុបសេចក្តីណាខ្ញុំមកអើយយកសេចក្តីលំអិតតាក់តងពីក្បួនបោករបស់បុគ្គលចែកបាទាំងអស់អសិលហ្នឹងយកមកប្រាប់បងប្អូនថាបុគ្គលនឹងបោកគេរបៀបមិនខ្លះណាទី1គឺបោកគេថាបោកគេជាលក្ខណៈរៃអង្គាសបុនរៃអង្គាសលុយបុនដូចជាភ្ជុំអីចឹងអីចឹងទៅទៀនវសាអីចឹងប្រមូលបច្ច័យបុនបោកតាមរយៈប្រមូលបច្ច័យបុនប៉ុន្តែលុយដែលចូលបុននឹងលុយដែលចូលទៅក្នុងការធ្វើបុនពិតមែននឹងគឺវាភាគតិចណាវាជាចំនួនតិចតួចដែលចូលទៅលើការធ្វើបុណ្យហ្នឹងហើយចំនួនធំហ្នឹងគឺចូលទៅកប៉ៅរបស់បុគ្គលហ្នឹងចំណុចទី2គឺបោកទៅលើការយកអ្នកក្រយកមកឡាយយកមកឡាយដើម្បីសុំជំនួយតាក់ទាញយូហូរទឹកភ្នែកទឹកសំបោរគ្រប់សពបែបយ៉ាងធ្វើខ្លួនឯងជាបិតាចិត្តធម៌ណាយកគេទាញគេមកដើម្បីអើយឡាយសុំជំនួយប៉ុន្តែនៅពេលដែលសពបរិសុទ្ធជនឲ្យណាគេផ្ដល់ជំនួយឲ្យបុគ្គលនឹងសួរថាជនក្រីក្រទាំងអស់នឹងបានប្រមាណភាគរយនៃការនៃប្រាក់ជំនួយនឹងឧទាហរណ៍គេឲ្យមករាប់ពាន់បុគ្គលក្រីក្រនឹងបានតែ100 200អីទេណាលុយដែលសេះសល់ប្រមាណគឺចូលកៅប៉ៅចូលហៅប៉ៅរបស់ចែកក្បាលតងោនឹងទាំងអស់ហើយទី3បុគ្គលនឹងគឺប្រកែដើរតួកំសត់មិនមែនដើរតួកំសត់ជាមួយនឹងនេះទេណាគឺដើរតួកំសត់ជាមួយនឹងឃ្លាំងលុយ
គឺបុគ្គលណាដែលអាចជាផលប្រយោជន៍របស់គាត់បានគាត់ដើរទូកំសត់ជាមួយគេអ្នកណាជាអ្នកមានអាចឧបត្ថម្ភគាត់បានគាត់ជាពិសេសគឺផ្ញើជូនធំធំសម្រាប់បងប្អូនដែលនៅប្រទេសក្រៅបងប្អូនខ្មែរយើងដែលជាអ្នកនៅប្រទេសក្រៅណាគឺសិតតែជាឃ្លាំងលុយរបស់គាត់ហើយអញ្ចឹងគឺគាត់តាក់ទាញធ្វើតួកំសត់តាក់ទាញភាពអាណិតណាគេនិយាយថាខ្លួនគេនឹងជាក្មេងកំព្រាអត់មានម៉ាក់ប៉ាអត់មានអីទេកំសត់ណាស់រាល់ថ្ងៃនឹងចង់រៀនប៉ុន្តែគ្មានលទ្ធភាពក្នុងការទៅរៀនអញ្ចឹងណាគេធ្វើតួកំសត់បែបហ្នឹងដើម្បីបានលៀបសការៈមកពីនឹងអ្នកដែលគាត់ស្ដាប់នឹងគឺគាត់ជ្រាបជ្រួតគាត់អាណិតគាត់អីចឹងទៅគឺគេឲ្យលុយតាមរបៀបហ្នឹងក្បួនបោកគឺមាន3ហ្នឹងអានឹងគឺជាក្បួនបោកនៅពេលដែលលោកសក្តាហ្នឹងនៅជាសង្ឃណាអានឹងជាក្បួនបោករបស់គាត់ហើយសួរថាហេតុអីបានញុំជឿទៅលើសម្ដីរបស់ជឿទៅលើសង្ឃដីការបស់ព្រះសង្ឃម្អងហ្នឹងដែលគាត់បានមានពុទ្ធកាអញ្ចឹងមកនេះអ្វីដែលញុំបានលើកឡើងមិញគឺសិតតែជាពុទ្ធដីការបស់ព្រះអង្គម្អងដែលគាត់បានផុសនៅលើ Facebook របស់គាត់ផ្ទាល់ហ្នឹងបងប្អូនអាចចូលទៅមើល account គាត់ផ្ទាល់បានណាគឺគាត់តសេលំអិតមែនតើតាក់តងពីចរិតរឹកពីអកប្បកិរិយារបស់បុគ្គលហ្នឹងហើយនឹងក្បួនបោករបស់បុគ្គលហ្នឹងរបៀបមិនខ្លះគឺគាត់បានតសេលំអិតតែម្ដងអាចចូលទៅមើលក្នុង account គាត់ផ្ទាល់បានណាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចូលទៅមើលសួរថាហេតុអីបានខ្ញុំជឿសង្ឃដីការបស់លោកតាដោយសារតែលោកតានិយាយមកគឺមិនមានផលប្រយោជន៍មិនមានលៀបសការៈអ្វីចូលទៅដល់គាត់ទេនៅពេលដែលគាត់បកស្រាយរឿងហ្នឹងនៅពេលដែលគាត់បង្ហាញធាតុពិតហ្នឹងគឺគាត់អត់មានបានទទួលផលប្រយោជន៍អ្វីទាំងអស់ណាគាត់អ្វីដែលគាត់ចង់បានគឺចង់ឲ្យប្រជាជនយើងទាំងអស់គ្នាចង់ឲ្យបងប្អូនទាំងអស់គ្នាគុំចាញ់បោកបុគ្គលម្នាក់ហ្នឹងអានឹងគឺជាអ្វីដែលគាត់ចង់បានគឺគាត់មិនចង់ឲ្យពួកយើងចាញ់បោកបុគ្គលហ្នឹងហើយទី2ចំណុចទី2គឺជាការពិចារណាផ្ទាល់ខ្លួនណាជាការពិចារណាផ្ទាល់ខ្លួនរបស់យើងនេះសួរថាបើសិនជាមិនបោកប្រាស់អញ្ចឹងសម្បត្តិដែលលោកសក្តាអតីតលោកសក្តាហ្នឹងបានសពថ្ងៃហ្នឹងបានមកពីណាទាំងផ្ទះទាំងទ្រព្យសម្បត្តិទាំងមាសពេជ្រកែវកងហើយនិងរបស់ brand រាប់ម៉ឺនដុល្លារស្រោចពេញខ្លួននឹងសួរថាអ្នកឯងបានមកពីណាប្រសិនបើអ្នកឯងមិនបោកប្រាស់អ្នកឯងបានមកពីណាអានឹងគឺជារឿងដែលគាត់បោកនៅពេលដែលគាត់មិនទាន់សឹកឥឡូវយើងចូលមកដល់នៅពេលដែលគាត់អើយសឹករួចរាល់គាត់ចេញមកយើងឃើញហើយ Grand Opening អីហ្នឹងហើយនេះយើងមកស្ដាប់ការបកស្រាយរបស់ម្ចាស់ហាងវិញម្ដងគាត់បាន Live 2គាត់បាន Live 2ដងនៅពេលដែលមានបញ្ហាគាត់ Live ម្ដងហើយម្សិលមិញហ្នឹងនៅពេលដែលលោកសក្តាគេចេញមកធ្វើកំសត់នឹងគេបកស្រាយបំភ្លៃការប៉ັດនឹងក៏ម្ចាស់ហាងគាត់បានឡាយម្ដងទៀតនេះ
អញ្ចឹងបងប្អូនចាំចូលទៅមើលអាខោនរបស់ម្ចាស់ហាងផ្ទាល់ទៅនិយាយទៅខ្ញុំមិនមានអ្វីពាក់ព័ន្ធជាមួយនឹងបុគ្គលហ្នឹងក៏ដូចជាម្ចាស់ហាងមិនដែលមានចំនួនមិនដែលមានបញ្ហាអ្វីនឹងគ្នាហើយក៏មិនដែលស្គាល់ម្ចាស់ហាងនឹងដែរប៉ុន្តែខ្ញុំឃើញរឿងនេះហើយខ្ញុំទៅផ្នែកខ្លាំងដោយសារអីបើសិនជាយើងនៅតែបន្តឲ្យបុគ្គលហ្នឹងធ្វើសកម្មភាពអញ្ចឹងតទៅទៀតណាបងប្អូនប្រជាជនយើងនឹងត្រូវបុគ្គលហ្នឹងបោកខ្លាំងជាងនឹងទៅទៀតបើសិនមិនមានបញ្ហានឹងឲ្យល្បីល្បាញទេដោយសារអីពួកគាត់មិនមែនជាបុគ្គលល្បីពួកគាត់និយាយទៅគឺដឹងចំនួនតូចអ្នកប្រជាជនយើងចំនួនតូចដែលដឹងរឿងអស់ហ្នឹងដោយសារព័ត៌មានចេញមិនសូវល្បីពួកគាត់មិនមែនជាបុគ្គលល្បីអញ្ចឹងមិនមែនជាការចាប់អារម្មណ៍របស់គេទេហើយខ្ញុំមើលឃើញហើយខ្ញុំវាទើសដោយសារអីបោកប្រាស់ប្រជាជនយើងគាត់ជាជនបោកប្រាស់ឥឡូវមកនេះបងប្អូនខ្ញុំចង់ឲ្យបងប្អូនចូលទៅមើលការ live របស់បងប្រុសតារាហ្នឹងគាត់បាន live និយាយសាច់រឿងរបស់បុគ្គលនឹងទាំងអស់ឥឡូវខ្ញុំយកសេចក្តីរួមមកនៅពេលដែលអ្នកឯងចូលអាជីវកម្មចូលធ្វើអាជីវកម្មបើកហាងលក់កៅជាមួយនឹងបងប្រុសជាម្ចាស់ហាងហ្នឹងអ្នកឯងយកលុយត្រឹមតែ2500ដុល្លារយកទៅចូលហ៊ុនជាមួយគេទេអ្នកឯងចូលមិនបាន 10% ផងណាហើយអ្នកឯងប្រកាសថា 50% នៃប្រាក់ចំណេញអ្នកឯងនឹងយកមកធ្វើមនុស្សធម៌អ្នកឯងបានលុយពីណា 50% ហ្នឹងហា 50% ហ្នឹងអ្នកឯងបានលុយពីណាបើអ្នកឯងមានតែ 2500 ទៅចូលហ៊ុនជាមួយគេហ្នឹងអាហ្នឹងអ្នកឯងបោកគេមួយបាត់អ្ហាហើយនៅការយកទៅអាប់ខ្លែងខ្លាយយកមកលក់ទៀតអ្នកឯងបោកប្រាស់ប្រជាជនខ្មែរថាទឹកអប់នឹងជាទឹកអប់ original អ្នកឯងបោកគេអ្នកឯងយកទៅលក់នៅក្នុងហាងម្ចាស់ហាងនឹងខូចគេឈ្មោះម្ចាស់ហាងនឹងទៀតអានឹងមិនជាទង្វើបោកប្រាស់ហើយអ្នកឯងកុំនិយាយនេះម្សិលមិញគេចេញវីដេអូមកកំសត់ហើយនិយាយខុសការពិតអញ្ញេអញ្ញៃពេញនឹងជិះមើលស្ដាប់វីដេអូនេះគេចេញវីដេអូមកគេថាអញ្ចេះបញ្ហាដែលបានបញ្ចប់បន្តពីពួកយើងបានចែកពេលនេះគ្នាហើយនឹងចែកពីគុណគ្នាទៅវិញទៅមកគាត់ថាបញ្ហារបស់គាត់ជាមួយនឹងម្ចាស់ហាងហ្នឹងត្រូវបានបញ្ចប់នៅពេលដែលនិយាយវែកញែកគ្នាហើយនឹងចែកភាគហ៊ុនគ្នាទៅវិញទៅមករួចរាល់អញ្ចឹងបញ្ហាហ្នឹងត្រូវបានបញ្ចប់ហើយចុះបើបញ្ចប់ហើយលុយដែលអ្នកឯងជួលអឺសុំទោសលុយដែលអ្នកឯងអញ្ជើញតារាចូលកម្មវិធី Grand Opening ហាងអ្នកឯងហ្នឹងអ្នកឯងឲ្យគេហើយនៅអ្នកឯងថាអ្នកឯងបញ្ចប់បញ្ហាអស់ហ្នឹងអ្នកឯងបញ្ចប់ហើយហ្នឹងអ្នកឯងឲ្យលុយថ្លៃអឺហៅគេមកហ្នឹងនៅហឹមហើយនឹងលុយប្រមាណ1000ដែលអ្នកឯងយកបោះម្ចាស់ហាងហ្នឹងយកលុយក្នុងហាងហ្នឹងប្រមាណ1000យកទៅធ្វើអីអ្នកឯងដោះស្រាយរួចរាល់នៅបានអ្នកឯងនិយាយថាអ្នកឯងនេះបញ្ចប់អស់ហើយហ្នឹងហឹមអូខេគេល្អអាគេល្អជាមួយអ្នកឯងណាដែលគេមិនចាប់អ្នកឯងអោសចូលគុកហ៎គេចិត្តល្អជាមួយអ្នកឯងហើយណាអញ្ចឹងអ្នកឯងកុំមកនិយាយយកត្រូវយកអីទៀតអ្នកឯងកុំនិយាយអញ្ចឹងអាប្រហែលចំណុចដែលខ្ញុំលើកឡើងមិញហ្នឹងគឺជាទង្វើនៅពេលដែលអ្នកឯងសឹកហើយអញ្ចឹងនៅពេលដែលអ្នកឯងនៅបោះជាសង្ឃក៏អ្នកឯងបោកប្រាស់គេអ្នកឯងបោកលុយប៉ុនអ្នកឯងបោកលុយជំនួយនៅពេលដែលអ្នកឯងចេញមកសឹកហើយអ្នកឯងចេញរកស៊ីក៏អ្នកឯង
លក់ឲ្យបានបោកប្រាស់គេអានឹងជាបាត់ល្មើជាបាត់ល្មើជាស្ដាយហ្នឹងនេះហើយអ្នកឯងនិយាយថាអ្នកឯងល្អស្អីទៀតអ្នកឯងអត់ខុសអីអ្នកឯងធ្វើស្របច្បាប់អ្នកឯងបានជួយសង្គមជួយស្អីគេអ្នកឯងបោកមួយគេយកទៅជួយហ្នឹងប្រហែលភាគរយដែលអ្នកឯងបានយកទៅឲ្យជនក្រីក្រហើយប្រហែលភាគរយដែលអ្នកឯងយកចូលកប៉ាល់ខ្លួនឯងហានេះល្អណាស់ដែលពួកគាត់ទាំងអស់គ្នាមិនរួមគ្នាអូក្បាលអ្នកឯងចូលគុកដោយសារគេអាណិតហើយណាអញ្ចឹងគុំនិយាយយកត្រូវខ្លួនឯងគុំនិយាយខ្លួនឯងដូចបិតាវត្តនេះដូចព្រះដូចអីគុំនិយាយអញ្ចឹងល្អមើលមនុស្សអ្នកឯងនេះចំណុចមួយទៀតដែលខ្ញុំចង់និយាយគឺអ្នកឯងចេញវីដេអូមកម្សិលវិញហ្នឹងម្សិលមិញហ្នឹងគឺអ្នកឯងបំភ្លៃការប៉ັດអ្នកឯងបងវែងដាននេះអ្នកឯងប្រវាយប្រធានបតអ្នកណាទៅចង់ដឹងរឿងអ្នកឯងផ្ទើយមិនផ្ទើយអ្នកណាទៅចង់ដឹងរឿងអ្នកឯងលក់ខ្លួនមិនលក់ខ្លួនដេកជាមួយអាណាដេកទៅអានឹងរឿងបុគ្គលរបស់អ្នកឯងទេអ្នកឯងមិនបាច់លើករឿងហ្នឹងយកមកនិយាយនំតាវែងឆ្ងាយអត់ប្រយោជន៍ទេណានេះលក់ខ្លួនមិនលក់ខ្លួនគ្មានអ្នកណាចាប់អារម្មណ៍ឯងរឿងរបស់អ្នកឯងអ្នកឯងគុំបំភាន់ការប៉ិតអ្វីដែលគេសួរអ្នកឯងឆ្លើយឲ្យចំចំណុចណាមួយទៀតខ្ញុំសិតតកប់กระดาษមកទាំងអស់ណែណែกระดาษខ្ញុំកត់ហ៎ខ្ញុំខ្លាចខ្ញុំផ្លិចចំណុចណាមួយទៅនិយាយទៅអត់ត្រូវក្បួននិយាយទៅអត់ចំចំណុចអញ្ចឹងខ្ញុំសិតតកប់ប្រេទុកផោះតាំងអីអីខ្ញុំមានមកកាផ្លែបានខ្ញុំចេញមុខម្លាយហ្នឹងណាពីមុនណាខ្ញុំក៏ធ្លាប់ជាចង់និយាយថាឃើញទៅលើទង្វើរបស់អ្នកឯងដែរពីមុនខ្ញុំឃើញថាអ្នកឯងជាសង់ដែរមិនសមជាសង់អ្នកឯងប្រើរបស់ brand ស្បង់ជីពោអ្នកឯងអត់ស្ពាយទេអ្នកឯងប្រើកម្បោបតម្លៃរាប់ពាន់ដុល្លារពាក់កាសអែប្រើទូរស័ព្ទថ្លៃចេញចូលវត្តតាមអំពើចិត្តអ្នកឯងមានទង្វើជាច្រើនដែលអ្នកឯងមិនស័កសមជាសមប៉ុន្តែខ្ញុំព្យាយាមមើលរំលងខ្ញុំព្យាយាមគិតថាហោចណាស់ក៏អ្នកឯងមានការចូលរួមជួយសង្គមខ្លះដែរបានខ្ញុំមិនមាត់មិនកមិននិយាយអីខ្ញុំព្យាយាមមើលរំលងបុគ្គលអ្នកឯងមួយប៉ុន្តែក្រោយពីខ្ញុំបានដឹងការប៉ិតទាំងអស់នេះគឺខ្ញុំគិតថាបុគ្គលអ្នកឯងនេះមិនស័កសមនឹងចេញមុខមកទៀតទេណាឈប់ដាច់ខាតហើយកុំនិយាយនេះពាក្យនេះតែខ្ញុំនឹងសូមបន្តដំណើរទៅមុខនឹងធ្វើការងារសង្គមនេះរហូតទៅកុំមកបន្តដំណើរទៅមុខធ្វើការងារសង្គមស្អីទៀតណាឈប់ឲ្យដាច់ខាតមកបោកប្រាស់គេមិនខ្មិច